โอเคสូមគ្រប់ជំរាបសួរបងប្អូនទាំងអស់ដែលទៅតាមដានរកការអាប់ឡូតវីដេអូថ្មីថ្មីអំពី channel ខ្ញុំបាទឈ្មោះ TV Medium Recorder ថ្ងៃនេះខ្ញុំនឹងបង្ហាញបង្ហាញអំពីរបៀបបង្ហោះវីដេអូរកលុយតាម YouTube តាមរយៈទូរស័ព្ទដៃពីមុនយើងមិនដែលប្រើប្រាស់ទូរស័ព្ទដៃរកលុយបានទេតែឥឡូវនេះទូរស័ព្ទដៃថ្មីថ្មីតើតបកាស្រីថ្មីនេះដែលប្រើប្រាស់ហើយ Android ហើយនិង iOS បានបង្កើតកម្មវិធីយើងរកលុយតាមទូរស័ព្ទដៃបានបាទដែលយើងមានកម្មវិធីចំនួន3ដែលយើងអាចប្រើប្រាស់ដោយកុំព្យូទ័របានដោយមិនចាំបាច់ប្រើប្រាស់កុំព្យូទ័របាទគឺកម្មវិធីចំនួន3ខាងលើនេះណា3ដល់នទី1ហ្នឹងក៏បានដែរតែដល់នទី1បោះខាងលើនេះណាចំនួន3ទី1គឺ YouTube ដែលយើងចាក់មើលរាល់ថ្ងៃនេះទី2 YT Studio ទី4គឺ Action ណាអញ្ចឹង YT Studio ហើយនឹង Action ហ្នឹងគឺវៃទៅគឺមានឲ្យយើង download ហើយបាទអញ្ចឹងទី1តើយើងត្រូវធ្វើយ៉ាងដូចម្ដេចបាទទី1ទី1យើងចូលទៅក្រៃនេះYTV video តោះមកឲ្យយើងទៅខ្ញុំដាក់ចឹងវាចូលទៅចឹងហ្នឹងអញ្ចឹងខ្ញុំជ្រើសរើសយក Gmail សំមិនថានេះបាទគឺអត់តមានវីដេអូអីទេបាទអត់តមានវីដេអូអត់តមាន subscribe អត់តមាន view អីទេដោយសារវាថ្មីថ្មីបាទណាគាត់ឲ្យយើងបើកម្មវិធីហ្នឹងទៅគឺវាឲ្យយើងសាញ install បាទអញ្ចឹងកន្លែងនេះគឺយើងគាត់តែ control មានថាយើងគ្រប់គ្រងការមើលគ្រប់គ្រងការ subscribe និងគ្រប់គ្រងការបានដូចប្រមាណគឺយើងមកប្រើប្រាស់កម្មវិធី YT Studio បាទមួយនេះហើយចំពោះការ upload គឺមាន upload នៅក្នុងនេះទេគឺ upload នៅក្នុង YouTube ធម្មតាយ៉ាងនេះបាទយើងមើល Gmail ហ្នឹងហើយ Gmail នោះដូចគ្នាអត់បាទមិញ Gmail ហ្នឹង Gmail នេះដូចគ្នាបាទបន្តមកយើងយកប្រៃណាបាទតែកន្លែងនេះហើយគឺវាឲ្យយើងធ្វើការបាទចាំទៅបងកន្លែងនេះខ្ញុំរកកន្លែងការីបាទបន្តមកទៅបងប្អូនចាំបន្តិចខ្ញុំរកកន្លែងអូខេណាតែយើងបែរមកក្រោយសិនផាបងប្អូនរំឃើញបាទអញ្ចឹងយើងចុចដៃអាយខនក្នុងនេះចុចពីថា my channel ហ្នឹងហើយអញ្ចឹង all your activity in private when have is private វាតាមមានអីទេណា subscription ក៏តើមកយើងចុចពីថានេះវីដេអូខាងលើតើមកលោឡូទៀតចាំទៅយំផងបាទតោះមកឲ្យយើងដាក់រកវីដេអូបាទឲ្យយើងដាក់រកវីដេអូអញ្ចឹងចាំបន្តិចទៅយើងយកវីដេអូណាបងប្អូនមើលទៅខ្លីបន្តិចបាទតោះមក title ដូចគ្នាណា title យើងដាក់អីដាក់ទៅយើងដាក់ថា TV medium recorder របស់មក description ក៏ដូចគ្នា TV
William Ricardo នេះ title គឺនិយាយអំពី video ហ្នឹងហើយនឹង channel របស់យើងហើយ title ពីចំណងជើងណាខ្ញុំហើយដាក់មកហើយហ្នឹងតមកដាក់នេះជា public ដាក់ private គេមើលមិនឃើញless ណាគឺបាន view ទេបាន location ណាណាបាទនេះគឺចាប់ location location មិនដាក់បានទេបាទបាទប៉ុណ្ណឹងហើយបងប្អូនណាយើងចង់កាត់វីដេអូមិនក៏បានស្អាតយើងដាក់ full ជាមកណាតោះមកខ្ញុំ add បាទបាទទៅហើយទៅហើយនេះខ្ញុំទៅ upload ឲ្យ upload ពេញសិនបាទប៉ុណ្ណេះហើយបងប្អូនណាចាំតិចបាទពេញឡើយពេញហើយបងប្អូនណាបាទក្រោយពីពេញហើយឲ្យយើងពី process សិនបាទពេញហើយយើងអាចចាក់មើលបានបាទយើងចាក់មើលបានហើយឆ្ងាយ live ឆ្ងាយ subscribe ខ្លួនឯងបានបាទអញ្ចឹងយើងចូលហើយនេះចូល my channel យើងនឹងឃើញវីដេអូរបស់យើងបាទឃើញវីដេអូរបស់យើងនេះ video មួយអញ្ចឹងយើងបានវីដេអូរបស់យើងមួយហើយយើងចូលថ្ងៃនេះមួយទៀតយើងចូលដល់ថាណាប៉ណ្ណឹងមកហើយថ្ងៃនេះយើងអាចជ្រើសរើសជានេះបានបាទចាំទៀតបងប្អូនណាតមកយើងចូលទៅ Y TV វីដេអូរបស់យើងជានឹងឃើញវីដេអូជានឹងឃើញណាជានឹងឃើញប្រហែលទៀតជានឹងឃើញ desktop របស់យើងណាមានវីដេអូតាំងចេញមកទៅ my channel នេះសំខាន់ថាទៅមកនេះបាទវីដេអូរបស់យើងមួយចាស់ហើយបានជានៅនេះវត្តមានវីដេអូណាសឡំណាវីដេអូនេះក្រៅបងប្អូនណាវាតាំងចេញមកបាទអញ្ចឹងវីដេអូខាងលើនេះអញ្ចឹងមកថាក្នុងមួយថ្ងៃវានឹងបង្ហាញពី view ឲ្យយើងមើលនិងថែមនិងចំនួន subscribe ខាងលើនេះឲ្យយើងមើលបាទណាយើងមានចំនួន3ហ្នឹងទៅហើយចំពោះ action នេះគឺចំនួន action ដែលយើងធ្វើការស្នើសុំណានៅក្រោយអំពីយើងនេះបានណាក្រោយអំពីយើងគ្រប់ចំនួន subscribe ហើយចំនួន hour ម៉ោងគ្រប់ហើយជាងធ្វើការស្នើសុំ action ហើយពេលជោគជ័យហើយយើងអាចមើលចំនួនលុយចំនួនកាក់អីនៅលើកន្លែងនេះបានបាទនៅលើកន្លែងនេះបានណានឹងអាចមើលនេះបានមួយថ្ងៃបានប្រមាណមានคลิกប្រមាណមាន view ប្រមាណពេលនៅលើនេះឲ្យយើងមើលទាំងអស់បងប្អូនអញ្ចឹងគឺយើងមាន3កម្មវិធីនេះសម្រាប់ដូចតាមទូរស័ព្ទដែរបាទអរគុណច្រើនក្នុងការតាមដានសូមគោរពជំរាប